គឺថាសំដែងយ៉ាងណាឲ្យត្រូវទាំងពាក្យពេចន៍ទាំងកាយវិការទាំងអត្ថន័យសិល្បៈល្ខោននិយាយជាមធ្យោបាយក្នុងការបញ្ជ្រាបចំណេះដឹងទៅកាន់យុវជនសូមជួយទាំងទស្សនីយភាពល្ខោននិយាយរឿងអើកែចិត្តចោលអពន្ធើមានកាយកាយអីអពន្ធើទេមើលតន់ហ្នឹងមានអារម្មណ៍ថាទៅមើលកម្មវិធីតំបូលគឺល្អមែនតើថ្ងៃក្រោយយើងសង្ឃឹមថានឹងមានសិស្សចូលរៀននៅផ្នែកល្ខោននិយាយនេះបានកាន់តែច្រើន